បាទលោកអ្នកនាងជាទីមេត្រីតាក់ទងដំណើរការនៃការប្រកាសសាក្រមនៅសាលាក្តីខ្មែរក្រហមនៅថ្ងៃនេះគឺចាប់ដើមតាំងពីព្រឹកម៉ោង 9:30 នាទីរហូតមកដល់ការបញ្ចប់គឺម៉ោង 7:00 រសៀលនៅថ្ងៃនេះនៅក្នុងដំណើរការនៃការប្រកាសសាក្រមថ្ងៃនេះគឺមានវត្តមានលោកនួនជាលោកខៀវសំផនចូលរួមផងដែរប៉ុន្តែលោកនួនជាបានចូលរួមប្រហែលប្រមាណ5ទៅ10នាទីដោយសារតែមានបញ្ហាសុខភាពលោកក៏បានស្នើសុំប្រធានអង្គជំនុំជម្រះដើម្បីទៅសម្រាកនិងតាមដានដំណើរការនៃការប្រកាសសាក្រមនៅក្នុងបន្ទប់របស់លោកផ្ទាល់ហើយប្រធានអង្គជំនុំជម្រះលោកនៅលននបានអានសាក្រមប្រមាណ2ម៉ោងបន្ទាប់មកមានការប្រកាសសម្រាប់ឲ្យអ្នកទាំងពីរជាប់ពន្ធនាគារអស់មួយជីវិតអង្គជំរះបានពិចារណាទៅលើភាពធ្ងន់ធ្ងរនៃអកតកម្មរួមទាំងទំហំនិងភាពសាហាវព្រៃផ្សៃក៏ដូចជាចំនួននិងភាពទន់ខ្សោយរបស់ជនក្នុងគ្រោះដែលជនជាប់ចោតត្រូវបានរកឃើញមានវិរុទ្ធភាពរួមទាំងស្ថានទម្ងន់និងស្ថានតម្រាទោសនានាដែលពាក់ព័ន្ធអង្គជំរះសម្រាប់ផ្ដន្ទាទោសជនជាប់ចោតនួនជាដាក់ពន្ធនាគារអស់មួយជីវិតដោយពិចារណាលើការផ្ដន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតចំពោះគាត់នៅក្នុងសំណុំរឿង 002/01 អង្គជំរះសម្រាប់រួមបញ្ចូលគ្នានៅការប្រន្ទាទោសទាំងពីរទៅជាការប្រន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតតែមួយអង្គជំរះសម្រាប់ប្រន្ទាទោសជនជាប់ចោតឃឿនសំផនដាក់ពន្ធនាគារអស់មួយជីវិតដោយពិចារណាទៅលើការប្រន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតចំពោះគាត់នៅក្នុងសំណុំរឿង 002/01 អង្គជំរះសម្រាប់រួមបញ្ចូលគ្នានៅការប្រន្ទាទោសទាំងពីរទៅជាការប្រន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតតែមួយសូមបញ្ជាក់ថាលោកខៀវសំផននិងលោកនួនជាត្រូវបានសាលាដំបងនៃសាលាក្តីខ្មែរក្រហមនឹងបានកាត់ក្តីម្ដងរួចមកហើយឲ្យជាប់ពន្ធនាគារអស់មួយជីវិតក្នុងសំណុំរឿង 002 ផ្នែកទី1ហើយតុលាការកំពូលក៏បានរក្សាបទចោទឲ្យអ្នកទាំងពីរជាប់ពន្ធនាគារមួយជីវិតដដែលបន្ទាប់ពីការប្រកាសសាក្រមបានបញ្ចប់តំណាងរាជរដ្ឋាភិបាលកម្ពុជាលោកប៊ិនឈិននឹងគឺក៏បានធ្វើសន្និសីទសារព័ត៌មានរួមគ្នាជាមួយភាគីអង្គការសហប្រជាជាតិផងដែរដោយបញ្ជាក់ថាសវនកម្មនេះគឺបង្ហាញពីជោគជ័យមួយនៃដំណើរការសាលាក្តីខ្មែរក្រហមហើយជាផ្នែកមួយនៃការពង្រឹងប្រព័ន្ធយុត្តិធម៌នៅកម្ពុជាក៏ជាការទប់ស្កាត់មិនឲ្យរបបប្រល័យពូជសាសន៍នេះកើតឡើងនៅកម្ពុជាក៏ដូចជាកើតឡើងនៅលើពិភពលោកផងដែរបន្ទាប់ពីការធ្វើសន្និសីទរវាងតំណាងរដ្ឋាភិបាលកម្ពុជានិងអង្គការសហប្រជាជាតិដែលមិនផ្ដល់ឱកាសឲ្យអ្នកសារព័ត៌មានបានសាកសួរនេះក៏មានសន្និសីទសារព័ត៌មានបន្តទៀតពីតំណាងអយ្យការនៃសាលាក្តីខ្មែរក្រហមគឺបានលើកឡើងបញ្ហាមួយចំនួនតាក់ទងជាមួយដំណើរការនៃសាលាក្តីខ្មែរក្រហមគឺមិនអាចកំណត់ថានឹងបញ្ចប់នៅពេលណានៅឡើយទេគឺអាស្រ័យទៅលើភាគីពាក់ព័ន្ធមានការប្តឹងផ្ដល់និងការស៊ើបអង្កេតដូច្នេះតំណាងអัยការបានបញ្ជាក់ថាសាលាក្តីខ្មែរក្រហមបញ្ចប់ពេលណានោះគឺមិនទាន់ដឹងទេផ្នែកមួយទៀតជុំវិញការចោទសួរថាហេតុអ្វីសាលាក្តីខ្មែរក្រហមតែងតែច្រានចោលនៃសំណើរបស់មេធាវីការពារក្តីឲ្យលោកនួនជានិងលោកខៀវសំផនដែលតែងតែស្នើសុំកន្លងមកធ្លាប់ស្នើសុំឲ្យយាងអតីតព្រះមហាក្សត្រសម្ដេចនរោត្តមសីហនុនិងថ្នាក់ដឹកនាំគណបកប្រជាជនកម្ពុជាមួយចំនួនរួមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកហេងសំរិននិងលោកជាស៊ីមជាដើមប៉ុន្តែមានការចានចោលជាបន្តបន្ទាប់ចំណុចនេះមានការចោទសួរទៅព្រះរាជអាជ្ញាថាតើអាចឆ្លោះបញ្ចាំងពីយុត្តិធម៌ដល់ជនជាប់ចោតនិងភាគីរងគ្រោះដែរឬទេព្រះរាជអាជ្ញាមិនបានឆ្លើយតបច្រើនទេជុំវិញបញ្ហានេះគ្រាន់តែបានបញ្ជាក់ថានេះគឺជាការសម្រេចផ្ទាល់របស់តុលាការតែប៉ុណ្ណោះហើយមិនមានជាសមត្ថកិច្ចរបស់តំណាងអัยការនោះទេតើតោះតាមមេធាវីធ្វើជំចប់ចោតនោះគាត់តែងតែសំណុំពរទៅអង្គជំនុំជម្រះដើម្បីសុំអតីតព្រះមហាក្សត្រឬក៏មេដឹកនាំអីក៏ដោយនេះមិនមែនជាឆន្ទានុសិទ្ធិរបស់ខាងប្រញ្ញាទេជាឆន្ទានុសិទ្ធិរបស់អង្គជំនុំជម្រះតើគាត់សម្រេចយកមកសួរនៅពេលសវនាការឬមួយក៏អត់និងលើការពិចារណារបស់ចៅក្រមនឹងខ្ញុំសូមជម្រាបអញ្ចឹងពីចំណុចនេះដោយឡែកសំណួរមួយទៀតសំណួរទី2ហ្នឹងកាត់ទុកថាជាសំណួរដែរប៉ុន្តែខ្ញុំគិតថាវាពាក់ព័ន្ធនឹងការឆ្លើយរបស់ខ្ញុំលើកទី1អំបញ្ញមិញនេះគាត់សួរខ្ញុំថាតើក្រោយពីមានសេចក្តីសម្រេចនៅក្នុងសំណុំរឿងនេះតើរឿងនោះវាចប់ហើយឬនៅរឿងនេះវាចប់តវគ្គទី1ទេ
អញ្ចឹងអាស្រ័យទៅលើភាគីដូចខ្ញុំបានលើកឡើងអំបញ្ញមិញនេះនៅលើភាគីទាំង3គឺថាមានការប្តឹងសារទុកទៅតុលាការកំពូលឬក៏យើងអត់ទាន់អាចនិយាយបានទេប៉ុន្តែសហការីរបស់ខ្ញុំគាត់បានលើកឡើងអំបញ្ញមិញឲ្យជាការទុតិយនេះជាការទុតិយថាមេធាវីខាងជំនុំចោតគាត់នឹងអាចគាត់នឹងភាកច្រើនខ្ញុំក៏គិតអញ្ចឹងដែរគាត់នឹងប្តឹងសារទុកទៅតុលាការកំពូលអានេះយើងចាស់មើលទាំងអស់គ្នាចា៎មួយទៀតតកតងជាមួយប្រតិកម្មរបស់មេធាវីការពារក្តីឲ្យលោកនួនជាគឺពួកគាត់បានបញ្ជាក់ថាពួកគាត់មានការអស់សង្ឃឹមជាខ្លាំងដោយសារតែសាលាក្តីមិនបានស៊ើបអង្កេតឲ្យបានដដល់ហើយមិនបានយកផុសតាងដែលពួកគាត់លើកឡើងហើយយកទៅពិចារណានោះទេគឺបានលើកឡើងតែអង្គហេតុមួយចំនួនដែលដាក់ប្តឹងដោយតំណាងអัยការនិងក្រុមតំណាងឲ្យដើមម្ដងរដ្ឋប្រវេនីតែប៉ុណ្ណោះក្នុងនាមខ្ញុំជាមេធាវីរបស់គណៈខាងជនជាប់ចោតនោះជាមិនអស់ចិត្តទេចំពោះការកាត់ក្តីដែលកូនប្តីខ្ញុំមិនទាន់ពេញចិត្តណឡើយម្ល៉េះហើយនឹងធ្វើការតវ៉ាតទៅទៀតតចប់អស់នីតិវិធីប្រហាក់ប្រហែលគ្នានេះដែរគឺខាងតំណាងមេធាវីរបស់លោកឃីសំផនក៏បានលើកឡើងថាពួកគាត់មិនពេញចិត្តទៅនឹងការសម្រេចនៅថ្ងៃនេះហើយពួកគាត់នឹងពិភាក្សាជាមួយកូនក្តីដើម្បីប្តឹងបន្តទៅទៀតទៅតាមនីតិវិធីរហូតដល់ទីបញ្ចប់ដើម្បីស្វែងរកយុត្តិធម៌ពេលដែលមានការចោទសួរថាតើមេធាវីទាំងពីរនឹងមានជំនឿទុកចិត្តឬក៏សង្ឃឹមថានឹងទទួលបានយុត្តិធម៌កម្រិតណាពួកគាត់បង្ហាញថាមានក្តីសង្ឃឹមនឹងប្រឹងឲ្យអស់លទ្ធភាពប៉ុន្តែលទ្ធផលដែលពួកគាត់រំពឹងទុកថាយុត្តិធម៌សម្រាប់កូនក្តីគាត់យ៉ាងណានោះគឺមិនទាន់ដឹងនៅឡើយទេតែឲ្យដែលអង្គជំនះធ្វើការលោកទីសុផនជាមកគាត់ជាជាតារានេះគាត់មានអំណាចទេក៏ប៉ុន្តែលោកទីសុផនបែរជាទទួលខុសត្រូវជាបាត់បង់ទាំងអស់ដែលបានចោលលើទីកាលីលើទីចាមបែរជាសន្តិសុខចាមដែលស្លាប់ក្នុងបានបាក់សែកការចាត់ការដូច្នេះបំពេញគុណធម៌របស់លោកទីសុផនចំណុចដែលគួរឲ្យកត់សម្គាល់មួយនោះគឺមេធាវីរបស់លោកនួនជាបានលើកឡើងថាកូនក្តីរបស់គាត់មិនបានពាក់ព័ន្ធឬមិនមែនជាថ្នាក់ដឹកនាំជាន់ខ្ពស់ក្នុងសម័យខ្មែរក្រហមនោះទេគាត់បានលើកឡើងចំណុចមួយដែលបញ្ជាក់ថានៅពេលដែលមានការវាយចូលនៅក្នុងរាជធានីភ្នំពេញកាលពី17មេសាឆ្នាំ1975នោះគឺកូនក្តីរបស់ពួកគាត់កូនក្តីរបស់គាត់គឺលោកនួនជាគឺនៅឯកំពង់ធំមិនមានវត្តមានដឹកនាំកម្លាំងក្នុងការវាយចូលទេហើយគាត់បញ្ជាក់ថាការវាយចូលរាជធានីភ្នំពេញនេះគឺមានពាក់ព័ន្ធជាមួយបរទេសតែប៉ុណ្ណោះខ្ញុំបាទពៅមេតារាយការណ៍នៅខាងមុខសាលាក្តីខ្មែរក្រហម